ហើយអ្នកនាងកញ្ញាលេងនវត្រាដែលអ្នកនាងកញ្ញាលេងនវត្រាគឺបានបង្ហាញអារម្មណ៍បន្ទាប់ពីបានបរិច្ចាគនៅថវិកាជូនកាកបាទក្រហមកម្ពុជា អ្នកឧកញ៉ាលេងនវត្រានិងលោកជំទាវបានប្រកាសបរិច្ចាគថវិកាចំនួន1លានបួនសែនដុល្លារអាមេរិកជូនដល់សម្ដេចកតិព្រឹទ្ធបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដើម្បីចូលរួមនៅក្នុងទិវាពិភពលោកកាកបាទក្រហមនិងអតិចិនក្រហមប្រាំបីឧសភាខួបលើកទី153ដែលចំនួននេះឃើញថាច្រើនជាងសម្រាប់ជនផ្សេងៗដែលបានចូលរួមបរិច្ចាគទៅទៀតអមជាមួយនឹងការបរិច្ចាគនេះអ្នកឧកញ៉ាលេងនវត្រាបានថ្លែងថា ខ្ញុំសូមបរិច្ចាគជូនកាកបាទក្រហមកម្ពុជាចំនួន1លាន400,000ដុល្លារអាមេរិកនិងសូមឧទ្ទិសផលបុណ្យនេះទៅឲ្យអ្នកម្ដាយរបស់ខ្ញុំដែលបានចែកឋានទៅហើយគ្រួសារខ្ញុំក៏ធ្លាប់ទទួលបានអំណោយពីកាកបាទក្រហមកម្ពុជាដែរអ្នកឧកញ៉ាបានថ្លែងបន្តទៀតថាខ្ញុំនឹងឃើញគ្រួសារក្រីក្រដល់ជូរចត់រកតែអង្គហូបមិនបានពេលលំបាកអត់អង្គម៉ែអង្គុយតែហូរទឹកភ្នែកម៉ែលំបាកតាំងពីខ្ញុំចាប់កំណើតរហូតដល់គាត់ស្លាប់ លោកបានពោលពាក្យដ៏មានអត្តន័យចាក់ដោតថាម៉ែបង្រៀនឲ្យស្រឡាញ់បងប្អូនម៉ែបង្រៀនឲ្យចេះតស៊ូម៉ែបង្រៀនឲ្យខ្ញុំចេះរិះធំម៉ែបង្រៀនឲ្យខ្ញុំធ្វើអំពើល្អលោកបានបញ្ជាក់ទៀតថាម្ដាយខ្ញុំជាមនុស្សម្នាក់ដែលបាក់ស្បាតនៅក្នុងភ្លើងសង្គ្រាមបងប្អូនគាត់គេសម្លាប់នៅសម័យពតពតអស់ខ្លះម្ដាយខ្ញុំខ្លាចសង្គ្រាមណាស់គ្រាន់តែឃើញផ្កាយដោះកន្ទុយក៏គាត់ភ័យដែរ ចំណែកខ្ញុំវិញជីវិតគឺសេះសល់ពីភាពក្រីក្រខ្ញុំប៊ីនឹងបាត់បង់ជីវិតប្រមាណដងទៅហើយដូច្នេះខ្ញុំគ្មានភាពរុញរានៅក្នុងការជួយសង្គមបើសិនជាខ្ញុំមានលទ្ធភាពខ្ញុំធ្លាប់វេទនាហើយខ្ញុំធ្លាប់ក្រហើយទៅបន្តែខ្ញុំមិនរស់ក្នុងសម័យសង្គ្រាមតែខ្ញុំបានធ្វើសង្គ្រាមជាមួយនឹងក្រពះរបស់ខ្លួនឯងអស់រយៈពេល7-30ឆ្នាំ សូមបញ្ជាក់ជូនផងដែរថានៅក្នុងរយៈពេលចុងក្រោយនេះមហាជនបានពិនិត្យឃើញថាអ្នកឧកញ៉ាលីនវត្រាបានបរិច្ចាគជួយជាតិចិត្តដប់លានដុល្លារអាមេរិកមកហើយក្នុងការជួយដល់សង្គមជាតិដែលចំនួននេះគឺជាចំនួនដែលច្រើនជាងគេនៅក្នុងចំណោមសប្បុរសជនទាំងអស់ដោយក្នុងនោះអ្នកឧកញ៉ាលីនវត្រានិងលោកជំទាវបានបរិច្ចាគថវិកាចំនួន1លានដុល្លារអាមេរិកតាមរយៈឯកឧត្តមសេងទៀងជូនសម្ដេចតេជោហ៊ុនសែនដើម្បីចូលរួមទិញវ៉ាក់សាំង កូវីដ-19ចាក់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃលើកទី2បានបរិច្ចាគជូនសម្ដេចតេជោហ៊ុនសែនចំនួន3លានដុល្លារអាមេរិកដើម្បីទិញវ៉ាក់សាំងកូវីដ-19ចាក់ជូនប្រជាពលរដ្ឋខ្មែរដោយឥតគិតថ្លៃលើកទី3បរិច្ចាគចំនួន20ម៉ឺនដុល្លារអាមេរិកថែមទៀតជូនទៅដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហ៊ុនសែនធីតាដើម្បីជាការសងគុណដល់ទ័ពអាវសដែលកំពុងតែប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19លើកទី4 បរិច្ចាគថវិកាចំនួន3លាន500,000ដុល្លារអាមេរិកតាមរយៈសម្ដេចតេជោដើម្បីទិញមន្ទីរពេទ្យនគរទេពសម្រាប់ព្យាបាលបងប្អូនអ្នកកើតជំងឺកូវីដ-19លើកទី5បានបរិច្ចាគថវិកាចំនួន1លាន400,000ដុល្លារអាមេរិកជូនដល់សម្ដេចកតិព្រឹទ្ធបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដើម្បីចូលរួមនៅក្នុងទិវាពិភពលោកកាកបាទក្រហមនិងអតិចិនក្រហម853